ពេញសម្បត្តិជាមួយនឹងបង្គោលខៀវកីឡាករ Edgar Tobares បាទរបស់មេស៊ីកូ។ មេស៊ីកូប៉ះកម្ពុជា បាទយូរយូរយើងឃើញមេស៊ីកូវាយម្ដងទេ។ នេះគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់មួយគ្រឿងដែរ។ ចាំមើលសិន ទាត់ឆ្វេងរបស់សម្បត្តិ បាទ Edgar Tobares ធាក់មកជើងស្ដាំទៅវិញ បាទធាក់មកជើងស្ដាំបោះ ម្សិលមិញថ្លឹងគីឡូរៀងស្ដើងស្ដើងទេ ប៉ុន្តែថ្ងៃនេះឡើងមកវិញលើសង្វៀនទៅពីរនាក់ ដូចកស៊ូត្រាំព្រេងចឹង បាទមកឡើងរីករីកទៅពីរនាក់តែម្ដង ដូចនោះផ្សេងគ្នា បាទដូចនោះផ្សេងគ្នា។ ទាត់ពីរជើងរបស់ Edgar ទាត់ពីរជើងរបស់ Edgar ត្រឆ្វេងទៅវិញរបស់ពេជ្រសម្បត្តិ បាទទាត់ជើងក្រោម Edgar សន្លឹងលើកខំថ្មិញឡើងមុខឡើងបងតែម្ដង បាទលើកឆ្វេងធាក់ស្ដាំបោះមកជើងស្ដាំមកវិញ ខុសរៀងខ្លួន ទាត់ក្រោមទាត់ក្រោមវិញដែរ ចូលវាយដៃទាត់ក្រោមរបស់ Edgar បាទនៅវគ្គបុកដៃនៅទៅស្ដាំឆ្វេងពីរដៃរបស់ក្បីព្រៃ Edgar ពីរដៃទៀតហើយរបស់ក្បីព្រៃ Edgar នៅចូលនឹងពីរដៃថែមទៀតសងបានដៃវិញ អូយរៀងធ្ងន់បន្តិចហើយ រៀងធ្ងន់បន្តិចរបស់ Edgar បាទតែបដៃទេបដៃទេ បាទទាត់ក្រោមរឿយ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 ពី Edgar Tobares បាទរឿយរឿយបោះឆ្វេងស្ដាំឆ្វេងស្ដាំទឹកច្រាស់ជើងគ្នាឆ្វេងម្ដាយបានល្អណាស់ពីពេជ្រសម្បត្តិ ធាក់សងទៅវិញដែរ 1 2 3 ទឹកថែមមួយទៀតរបស់ Edgar Tobares ពេជ្រសម្បត្តិដើរចូលតាមរបៀបរបស់គាត់ គឺដើរចូលបុកហើយ បាទ 1 2 ធាក់អូយចូលស្រួលពេជ្រទៅវិញចេញទៅបាយកា Edgar អស់ស្មារតីឲ្យពីរដៃទៀត ក្រោមលើថែមពីរដៃទៀតហើយ ចូលស្ដាប់ថែមឆ្វេង Edgar ដួលទៅហើយ អ្នកប្រឡងនៃជីកូត្រូវបានអាជ្ញាកណ្ដាលរាប់ហើយ ក៏ហោមចុងក្រមមានឆ្នាំលោហិតហោមកទៅផង ក្របីព្រៃបានទាញស្នេហ៍វត្តយ៉ាងសុខភាពទៅលើអ្នកប្រឡងមកពីមេស៊ីកូ។ ឥឡូវចុងទៅមួយក្រោមលើជាកបានបោះលួចថយបន្តិចវិញ Edgar ធាក់មកជើង បាទបានជើងរបស់អឺអ្នកអរិយចូលគៀកបោះជង្គង់ទៅឆ្វេងឆ្វេងទៅរិចបោះជង្គង់មកវិញដែរពីពិសម្បត្តិ ហ៊ានដោដៃទៀតគឺមានបញ្ហាកើតឡើងទៀតហើយ បាទឆ្វេងស្ដាំរបស់ពេជ្របាត់ ឆ្វេងស្ដាំតែទៀត ឆ្វេងទៅទៀត ស្ដាំតែទៀតរបស់ពេជ្របាត់ លោតចូលទៅធាក់ទុកគាត់ថែមទៀតហើយ មកកែងទៀតលើកនេះ សកត់កែងចុះមកឲ្យ Edgar Tobares ដួលទៅលើកទី2 អើយឈឺចុងច្រមុះបាក់ក្តោងច្រមុះហើយឬដឹងមិនអីទេមិនអីទេ អញ្ចឹងសូមបន្តិចសិន បាទជួថ្មិញ Edgar គាត់មិញគាត់រៀងស្លន់បន្តិច គាត់មានអារម្មណ៍ថាច្រមុះរបស់គាត់មានបញ្ហាខ្លាំង ឥឡូវនេះមានស្នាមលោហិតហូរមកច្រោកច្រោកហើយ បាទកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិគឺធ្វើឲ្យបងប្អូននៅទីនេះ បាទបងប្អូននៅទីអូយជាហូរច្រោកមែនទេ បាទគាត់រឿយរឿយគាត់រឿយរឿយត្រេះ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  ពេជ្រសម្បត្តិតាប់ទឹកមកជើងវិញ បងម្ដាយម្ដាយម្នាក់ម្ដាយម្នាក់ ដោដៃទៀតហើយ ដោដៃទៀតហើយ ទឹកមកជើងថែម សម្បត្តិចូលទៀត បីជួយតែក្តាប់ជួយក្តាប់ទៀត ជួយផុតលើកនេះ ជួយផុតតាមបោះជង្គង់បោះមកកែងថែមទៀត អូយផុតជង្គង់ទៅចូលកែង ផុតជង្គង់ទៅចូលកែង ឆ្វេងរៀងខ្លួន ឆ្វេងស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់ក្របីព្រៃស្រីដេញពេជ្រសម្បត្តិ អូយចុងវិនាទីនៅក្នុងទឹកទី1 បាទ Edgar តបានទុកជាប់ឬមិនជាប់ ឆ្វេងស្ដាំពីដៃវិញណែនរបស់ Edgar ទៅលើសម្បត្តិ សម្បត្តិទុកកកធាក់បបទៅវិញ អូគ្រុតគុណខ្មែរ គ្រុតគុណខ្មែរទៅកាន់ទឹកដីសហរដ្ឋអាមេរិក។ ចូលទឹកទី2 ស្ដាំឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិ Edgar Tobares ចំពោះនៅហូឈាមលើ អូបីដៃលោណារបស់ Edgar ចូលគៀកបៃខ្លី ចូលគៀកបៃខ្លីខ្លីវិញហើយពីពេជ្រសម្បត្តិ បាទរុញមុខចេញបន្តិច រលាស់មកបានទេ រុញមុខចេញបន្តិច ជង្គង់របស់ Edgar ជង្គង់ពេជ្រសម្បត្តិចាប់ក្រាប់ខ្នាប់ជាប់ ដោះចេញមកវិញ អាយយ Edgar នេះបាទនៅមានកម្លាំងពេញល្អណា ឆ្វេងស្ដាំឆ្វេងវៃដៃគាត់កាត់មួយសិន ក៏ប៉ុន្តែរឿងអស់បន្តិចហើយ ពេជ្រសម្បត្តិចូលវៃស្ដាំទៀតហើយ បាទដេញតាមនឹងជួយស្ដាំ យោលូមកម្ដាយនេះ តម្រៃបាយការជួយនេះល្អមែនតើ Edgar បាទ ណែនល្អណាស់ណែនល្អណាស់ អ្នកប្រដាល់មេស៊ីកូបាត់បង់ស្មារតីហើយ ក្របីព្រៃពេជ្រសម្បត្តិយកបានខ្សែក្រវ៉ាត់មួយគ្រឿងនៅកណ្ដាលទីក្រុង Long Beach រដ្ឋកាលីហ្វ័រញ៉ា សហរដ្ឋអាមេរិក។ គូប្រកួតរបស់ខ្លួនមិនទាន់ងើបរួចទេ មិនមានស្នាមរបស់អ្វីឡើយទៅលើក្របីព្រៃពេជ្រសម្បត្តិ សំលេងហូការទះដៃរបស់បងប្អូនខ្មែរនៅសហរដ្ឋអាមេរិក ពិតជាសាទរចំពោះជ័យជំនះដ៏អស្ចារ្យនេះ ជ័យជំនះរបស់កូនសិស្សលោកពេជ្រសុផាន់។ បាទ អបអរសាទរទៅដល់គ្រប់ 2 minutes 50 seconds of round two. Your winner by knockout in the red corner, Pig Sambai. បាទតាមរយៈការផ្ដួលគូប្រកួតនៅក្នុងទឹកទី2 ត្រឹមតែ2នាទីនិង50វិនាទី ជ័យជំនះនិងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ WCK បានទៅលើកីឡាករក្របីព្រៃពេជ្រសំបា Presenting the belt to Mr. Sambat is Dennis Warner in Sync Productions, along with Ko Chai, the president of the KKF. Ladies and gentlemen, once again for your winner, Pick Sambat.